OK អញ្ចឹងសប្តាហ៍ទី3ម៉ោងទី3អញ្ចឹងយើងរៀនបាន2ម៉ោងហើយ2ម៉ោងយើងបានច្រើនហើយ បាទ បានច្រើន2ម៉ោងមកប៉ុន្តែគេហៅថាភ្លឺភ្នែកខ្លាយបើដល់ដងយើងឃើញវាយើងមិនដឹងអីគេអីគេទេអត់ដឹងអីគេទេដឹងតែសភ្លេងហ្នឹងមិនដឹងអីគេទេដឹងថានេះគេលេងមិនពេលមិនអីមិនអត់ដឹងទេឥឡូវយើងដឹងហើយទេហើយអាលំហាត់សប្តាហ៍មុនលេងដាច់អស់ណាចាំព្រោះមិនឃើញសិក្សាពងព្យាយាមអានណាអាហ្នឹងដាច់ទេសំខាន់លើយើងព្យាយាមអាននេះថែមទេពេលដែលយើងលើកអា rhythm នេះទៅចូលក្នុងវិជារេខាវាមិនមានឈ្មោះរបស់វាអញ្ចឹងយើងខំប្រមើលអានេះគ្រប់អីអានេះគ្រប់អីអានេះប្រហែលពេលអានេះប្រហែលពេលទុំទុំទុំអាឡៃណាប៉ាស្កាត់ទៅអីចឹងណាទេឥឡូវសួរសួរសួរចេស្តាអានេះអីគេ ហ្នឹង សួរតែអ្នកមើលវីដេអូទៀត តិចតិចទេណា អាហ្នឹងអីគេអូមានអីបែកអាហ្នឹងអាហ្នឹងរៀនអានេះដូចតែគ្នាគាត់ថាខុសតែឈ្មោះបន្តិចមកពេលដល់គ្នាបើមួយអត់លេងមួយលេងដែរប៉ុណ្ណា មួយហ្នឹង rest រ៉េរ៉េរ៉េអី rest មកនេះគ្រូ រ៉េស្នោត្រូវឯងតែគាត់ថាអាហ្នឹងអីគេឈ្មោះវាអ្នកមើលក្នុងវីដេអូអញ្ចឹងណែឈ្មោះអីគេរំលឹកខ្លួនឯងលេងមើល មានអ្នករៀនតាមព្រះវិហារច្រើនឃើញ chat មកលោកគ្រូដែរនៅតាមព្រះវិហារកំពុងនឹងមើលដែរហឹមឥឡូវមើលតិចបាត់ឲ្យមើលឲ្យមើលឲ្យបាត់ចាក់ Quarter rest គ្រូ quarter rest បាទ ចឹងអានេះដូចគ្នាហ្នឹង quarter note ចឹងណាចាភ្លេចអូដល់ភ្លេចអាហ្នឹងចប់ហើយយើងយើង search យើងចង់ research មករៀនបន្ថែមហើយយើង research បង្កើតបើយើងភ្លេចមួយបាទអានេះពីសប្តាហ៍មុនអូខេ Half rest. Half rest អានេះស្មើនឹងតួអី តួស តួសអានេះស្មើតួសប៉ុន្មានពេល ពីរពីរ ពីរពេលឯនេះហ៎អានេះស្ងាត់ពីរអានេះលេងពីរអូចុះអានេះនេះនេះ អូ rest Whole rest ស្មើនឹងតួអី តួមួយ ស្មើនឹងតួមូប៉ុន្មានពេល 4ពេល 4ពេលចុះអានេះពេលយើងជួបវិញយើងធ្វើម៉េច យើងឈប់យើងឈប់4 ឈប់ ពេល ឈប់4ពេល 4ពេល សម្រាប់4ពេលយើងអត់លេងទៅចុះជួបអានេះ យើងលេងលេងមកគាត់លេងមកគាត់ឈប់4 លេងមកគ្រាប់ប៉ុន្តែសំឡេងវាយើងរាប់វា1 2 3 4គ្រប់ពេលវាចាំដកដៃ solo អញ្ចឹងដែរគឺគ្រប់ពេលវាចាំដកដៃប៉ុន្តែអារបៀប4ពេលលេងចុចមកទឹកនឹងចាំគ្រប់4ចាំលេងទៀតអត់ទេឬធ្វើម៉េចសំឡេងវានៅជាប់OK ឥឡូវទៅទៀតអត់រំលឹករំលឹកសិននេះអូភ្លេចអឺ whole rest នេះពេលដែលយើងសរសេរវានៅក្នុងចន្លោះទីប៉ុន្មាន ចំណុចទី អ្នកមើលវីដេអូវាឆ្លើយទេណាចន្លោះទីប៉ុន្មាន 2 2 ទីឥឡូវឲ្យសិក្សាទីទីមកទៀត 3 ចន្លោះទី3 3ខែទី4 ចន្លោះទី3នៅខ្សែទី4OK អញ្ចឹងវាដាក់មកក្រោមវិញអញ្ចឹងអា half rest ចន្លោះទី3ដដែលតែវានៅខ្សែទី3វិញបានន័យថាវាផ្ងាទៅលើវិញយល់អត់យ៉ាឃើញវិញយ៉ាច្រឡំមកពីហ្នឹងសំបីលោកគ្រូសេទឹកក៏ច្រឡំនេះចង់វគ្គដែរអញ្ចឹងបានន័យថាខ្សែបន្ទាត់ខ្សែបន្ទាត់ទាំងអស់5នេះអញ្ចឹងពេលដែលយើងឃើញអានេះ1 2 3ចន្លោះនេះវាវាផ្ងាទៅលើចេះបានន័យថាវា half rest ពេលនេះ whole rest តែត្រឡប់មកពីហ្នឹងណា ត្រឡប់ គេឥឡូវមើលមានអីទៀតអត់អឺពីនេះមកដល់នេះគេហៅអីគេ មួយមេ1មេស៊ី ហ្នឹងហើយចាំហ្នឹងភ្លេចចុះអានេះតែមួយទៅទេ បាទ bar line bar line ឬក៏ក្នុងចង្វាក់អញ្ចឹងណាហើយយើងត្រូវទេវាចាំស្រួលទៅមុខទៀតយើងអាចទៅរៀនបងប្អូនយើងអីទៀតទៅយើងចាំវាហ្មងនេះស្រួលជាងគេទីគេ G clef G clef ឬក៏ឈ្មោះវាមួយទៀត កូនសោកូនសោស អេឈ្មោះវាអត់ទេមានពីរ Treble clef. Treble clef បើ G clef ដល់ស្គាល់ហើយ treble clef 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 ហ្នឹងកូនសោហ្នឹងណាយើងគួរឲ្យដឹងស្គាល់ហើយអឺនេះឥឡូវនេះនេះអាសញ្ញាភ្ជាប់នេះភ្ជាប់ bend ហ្នឹងហើយអាភ្ជាប់ពួក Bend. ពួកមួយឲ្យវាជាប់គ្នាហ្នឹងណា bend ចុះអានេះ Flat. Flat យើងចាំទៅមក Bend. ចឹងមកយើងជាប់ចូលគ្នាមកចេញចេញមកហ្នឹងខ្លះសេចេះទៅខ្លះសេចេះទៅចេះចិត្តបើសេចេះទៅវាឃើញញាក់ពេកបើសេជាប់ទេវាឃើញស្អាតអាជាងអឺនេះអានេះគេថ្ងៃនេះដល់អាហ្នឹងឯណា Second rapping. ហេសិចនេះគេគេអ្នកនៅក្នុងវីដេអូនេះក៏ត្រូវចងចាំដូចគ្នាដែរចាំវាហើយចាំទាំងសរសេរចាំទាំងឈ្មោះចាំទាំងពេលទៀតមិនត្រឹមចាំតែពួកវាមួយទេចាំទាំងពេលហើយចាំទាំងឈ្មោះទៀតណាអាហ្នឹងស្មើនឹងទូអីអានេះនេះបើស្មើមកទូអីនេះ ពួក ទូតពួកបាន ពួកមួយ ពួកមួយគឺឈ្មោះវា 8 press. អេចឹងបានន័យថានេះ 8 rest ចុះអាមួយទៀត8អី 8 note. 8 ខាង note. ហ្នឹងហើយមួយទៀត8 note វាដូចតែគ្នាដែរគាត់អាមួយអាមួយសម្រាប់អត់លេងអាមួយទៀតលេងប៉ុណ្ណឹងអូខេចឹងអាតពួកពីរយើងចាំតិចសិនស្ទាត់អាមួយសិនចាំចូលពីរហើយចាំចូលអាផ្សេងផ្សេងទៀតច្រើនទៀតនេះឥឡូវអឺយ៉ាផ្លេចគូអានេះអារៀងវាអស់ហ្នឹងលោកគ្រូទុកឲ្យគូខ្លួនឯងនៅផ្ទះ ទៅឲ្យគូទៀតគូវាចាំ4ទៅទៀតដល់វគ្គរៀនសេ2ទៅគូវាចាំនៅចាំដៃទៅទៅឲ្យគូទៀតអូខេឥឡូវយើងមើលនេះដល់យើងមើលហើយគាត់មើលកាត់ទុកដៃទៅលេងមកហ្នឹងលេងមកលេងមកជួយមក ដាក់លើជាលេខាទៅមានឈ្មោះទៅវាចេញវាវិញចេះតាសាកសិននេះកាត់20វិនាទីពេលយើង stop យើងចាំពេលវាហើយរូមកទៅរូមកចាំពេលវាហើយទៅរូប៉ុន្តែទៅចាំពេលវាចាំតម្លៃវាចាំពេលវា ហើយបកជើងទៅតែជើងតែតែឲ្យត្រូវអូខេហើយដាក់លើជាលេខាលេខទៀតទៅទៀតហើយចិត្តអស់មកលឿន ទៅពេលនេះយ៉ាខុស metronome ហាត់យ៉ាដាក់ metronome ចប់ហើយចេះតែគួរស្រែចិត្តហើយហើយណាបាទឥឡូវឲ្យសិក្សាមុនមុនវិញតែមើលសាស្ត្រវិជាគុណមើលបានប៉ុណ្ណារៀនបាន2ម៉ោងហ្នឹង3ម៉ោងតែនេះនេះតែឥឡូវគូរាប់សិនណាតែកូនយឺតរៀនចិត្តយឺតយឺតបានកុំកាត់លឿនពេកកាត់លឿនពេកប្រយ័ត្នវែងខ្លួនឯងតោះ1 2 3 4 ឃើញទេដោយសារតែយើងគិតលឿនពេកឃើញទេគ្រូរាប់ tempo យឺតយើងលេងលឿនដែរ។ ចឹងម្ដងទៀតណា1 2 3 4យល់ហើយឃើញត្រូវអត់ដល់ពេលយើងចង់លឿនតែលោកគ្រូ recommend ឲ្យលេងយឺតកុំលេងលឿនតែលេងលឿនគូក្បាលយើងសុញមកពេលយើងប្រឹងលឿនពេលយើងអានដាច់ធុញមកអានដាច់ធុញឈប់អានដល់តែដល់ពេលយើងចង់ដើរពីអានពីយឺតយឺតទៅឥឡូវគេស្រាម្ដងតោះគេស្រាម្ដងតោះ3 4OK ស៊ីផុយដល់ ស៊ី ទៀតហើយទៀតចឹងយើងចាប់ដើមយឺតបើយើងអានវាដាច់ទៅស្រួលណាស់ញ៉ាំតិចព្រោះថ្ងៃហ្នឹងត្រូវចូលដល់សញ្ញាស្ងាត់កន្លះខាងគប់ចេះមកចឹងកន្លែងនេះយើងប្រយ័ត្នវាបន្តិច OK នេះជើងយើងបញ្ចប់នៅក្នុងហាងបើយើងដំជើងផាច់គឺវាចូលថ្មីទៀតហើយចឹងកន្លែងនេះគ្រូផលិតចឹងកន្លែងហ្នឹងទៀតកុំឲ្យយើងវែងពីឥឡូវទៅតោះអត់នេះហ្មងណាគ្រូអានេះគ្រូហើយចឹងជើងនេះតាធំតូកុំទាញតាមវាតែបោទុកទៅអញ្ចឹងបានណាតោះឥឡូវទាំងអស់គ្នាតោះឥឡូវយើងបានតាមគ្រូតាមគ្រូតោះទាំងជើងថ្ងៃតោះ1 2 3 4ហឹមចង់គប់មួយហីតោះមួយទៀតតោះ1 2 3 4ប៉ាំប៉ាំដាច់មកដាច់តែយើងដងជើងខាច់ទៀតវាចូលអផ្សេងទៀតហើយអស់ សល់ដាក់ឧដាក់មក ហ៎អានេះវានេះសល់ហាប់ជើងតែយើងដងជើងខាច់វាចូលថ្មីទៀតហើយយល់អត់វាចូលច្បាក់ថ្មីទៀតហើយចឹងឥឡូវសម្រាប់ថា2ម៉ោងយើងនេះយើងស្ទាត់ហើយណាពពួកមួយហ្នឹងណាទៅទៀតហើយណាទៅទៀតហើយចឹងពេលដែលលើកអាហ្នឹងទៅលើវិជារេខាមានពេលរបស់វាទៀតហើយមានពេលមានអីណាពួកវាពេញទឹកពេញដីទៀតហើយអញ្ចឹងចាប់ពីខែទី2ទៅយើងអាចសុទ្ធហាត់បានហើយយើងរៀនកន្លះម៉ោងយើងហាត់កន្លះម៉ោងខែតែទី3នេះរៀនតែច្រើនសិនទី4ដូចគ្នាតែទី5ចូលខែទី2រៀនកន្លះម៉ោងហាត់កន្លះម៉ោងតែលោកគ្រូរៀបរៀបឧបករណ៍ឲ្យហាត់កន្លះម៉ោងហាត់កន្លះម៉ោងសំខាន់គឺយើងស្ទាត់អាស្ងួតស្ងួតនេះសិនអាអត់ទាន់មានអីនេះOK ឥឡូវយើងចូលដល់នេះវិញបន្តិចកុំឲ្យអានអក្សរភ្លេងយឺតឥឡូវសួរទីទេស្ដាអានេះของអីគេរ៉េសច្ចាម្ដង ឡាន ឡាឥឡូវទាំងអស់គ្នាណាគេឆ្លើយបាន មី មី ដូ ដូហ្នឹងដូអីដូហ្នឹងដូអី ដូមកសា ហេមិនដូមកស្អីអត់តាក់តងអាកអី ដូទៀបដូទៀបដូវាចង់មកខាងក្រោមទៀត មែនទេ ដូសា ហេមែនទេអត់តដល់សាទេអាហ្នឹងបើសម្រាប់អ្នកលេង piano គឺមើលគេឃើញក្រុមហ្នឹងគេដឹងទីតាំងកន្លែងគេហ្មងហ្នឹងណា ដូនេះមែនគ្រូ ហ៎ ដូនេះ មែនទេបងហ្នឹងទៅឆ្ងាយទេកុំសោខ្វានៅបាក់ក្រោមដូរហ្នឹងគេទៅគ្រូកត់ទឹកមុននោះគ្នាយើងមើលហាមលេហ៎ ថៃ ហេមិនដូរបន្ថែមទេគ្រូកត់ទឹកមុននោះសង្ស័យភ្លេចនេះមីតដូមីតមកបែរថាម៉េច កណ្ដាល កណ្ដាលអញ្ចឹងបានន័យថាដូរដែលនៅកណ្ដាលឧទាហរណ៍ឥឡូវចាណូយើងប្រព័ន្ធនេះយើងក៏មើលដូរណានៅកណ្ដាលនេះដូរនេះនៅកណ្ដាលយល់ទេបើចាណូយើង88 key ត្រូវមើលដូរនៅកណ្ដាលហើយសំបីតែខ្លួនយើងលេងតិចចាណូអញ្ចឹងលេងខ្លួនមកលេងនៅនេះវិញញ៉ែវយ៉ាងបណ្ដោយខ្វែវបណ្ដោយអញ្ចឹងធ្វើម៉េចដងខ្លួនឲ្យចំកណ្ដាលមិនថាវាទូចធំទេអញ្ចឹងមកបើនិយាយឡងយើងលេងអញ្ចឹងណាព្រោះលោកគ្រូអឺឯកទេសខាង keyboard អញ្ចឹងទៅ។ បើហ្គីតាមានដដូលោកវត្តនឹងមានដដូនៅណាហ្គីតាហើយនៅហើយនេះ លោកគ្រូសុំសុំសោះបាទនេះវាមានតែពីរយ៉ាងទេចឹងទៅដូរកណ្ដាលឡើង ណាណាយេមានដដូហ្នឹងបើយើងទៅចុចដូលើបានន័យថាថាយបើដូលើដូនេះបើយើងចុចអាដូនោះណានេះបើយើងចុចអាដូក្រោមនៅក្រោមនេះវិញនៅក្រោមទូសោហ្វានៅនេះវិញទូសោហ្វា đây nó có việc ra có đồ còn sao phạt. មានអាគេតម្លាក់ធំធំហ៎អាប្រកធំធំហ៎អា88 kg ហ៎គឺតម្លាក់ធំហ៎ម៉ាំងហ៎ក្នុងកូនចៅហ្វានៅក្រោមអូនៅក្រោមទៀតហ៎អស់ហើយអាដូនៅផុតជាងគេណាឬសមកតុក88 kg ណាឬសមកតុកហ្នឹងអាហ្នឹងថែមទៀតថែមប្រហែលខ្សែទៀតអឺនេះដូមីហ្វាសល់នេះអស់នេះថែម5ហ៎គេមីសល់ឡាស៊ីដូបើបើចឹងណាចឹងអឺមីដដូកុំភ្លេចអានេះមីដដូបើហ្គីតាហ្គីតានៅណាប្រហែលហ្គីតាប្រហែលនៅមីដលមកប្រហែលនៅខាងដូខាងខ្សែទី3ប្រហែលរ៉ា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 ទៅនៅពីលើមកគាត់กันហ្នឹងហ្គីតាចេះតែលេងណាអត់ដឹងតែចេះលេង វាទៅដឹងហ្នឹង តែបើមានដដូមានដដូចាំឆែកមើលទៅមានដដូឬហ្គីតាទីចុចក្នុងម្ដងណាហ្នឹងព្រោះបានឆែកមើលដែរបើយើងរៀន keyboard យើងចាំមើលដល់ពេលហ្គីតាពីដំបូងឡើងហាត់ដូរ៉េមីហ្វារ៉ារ៉ារ៉ាទៅដៃទីរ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 ីតថ្ងៃហាត់តែហ្នឹងហាត់តែហ្នឹងរាល់ថ្ងៃទេឥឡូវសួរទៀតនេះរ៉េនេះ ស៊ីស៊ី ចុះដល់ពេលអានស្លើយនេះលឿនដល់ពេលអានយឺតមែននេះ មី មីសល់ ហ្វា សួរឡើងចាប់អស់ហើយណា សល់ សល់ដល់ពេលឆ្លើយហ្នឹងលឿនដល់ពេលអានអក្សរភ្លេចមិនយឺតមិនគឺសច្ចាអានយឺតអានសល់អានសល់លេងហ្វាអានហ្វាលេងរ៉េ គេអញ ខោបាយយើងច្រឡំដៃហ្នឹងទៅអានមើលនេះសល់ហ្នឹងដល់ពេលដៃទៅចាប់ហ្វាវិញ តែធ្លាប់តែលេង feeling លោកតែរបស់ពិត អានេះយើងមើលវាលេងយើងមើលអក្សរភ្លេងលេងអូខេ ពេលឃើញគេអ្នកលេងភ្លេងគេមើលអសរភ្លេងទៅមើលទៅដល បាទ លេងប្រាមើលទៅដៃឡយនេះច្បាស់ទេ អានពីមើលស្រីបានហើយអត់ testing សិន មីហ្វាសល់ដូមីហ្វាមីដូអ៊ីមីរ៉េមីរ៉េដូ អានសួតមួយគ្នាអ្នកនៅមើលវីដេអូអញ្ចឹងណាដូចគ្នា អត់ទេ ដូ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 រ៉េមីហ្វាសូឡាស៊ីដូដូស៊ីឡាសូហ្វាមីរ៉េដូដូដូតលេដូដូរ៉េមីហ្វាមីរ៉េមីរ៉េដូ អេចាំសលេងវាចាំវាឲ្យញ៉ាំមកដូដូរ៉េមីហ្វាសូឡាស៊ីដូលោកគ្រូអត់ចេះច្រៀងទេហើយក៏អត់បានហាត់ច្រៀងទេតែដល់ពេលអាពេលរៀនហើយនិយាយរៀនហើយអានហ៎ដូស៊ីឡាសូឡាពេលខ្ពស់ពេកគេលោកគ្រូគាត់ចាំតែហានតាអ្នកណាសលេងខ្ពស់ជាងគេដូរ៉េមីហ្វាសូឡាស៊ីដូរ៉េមីហ្វាចង់ដាច់ខ្យល់បានដល់ដូរ៉េហ្នឹងចង់ដាច់ខ្យល់ហើយចង់ លោកគ្រូ ចង់ដាច់កន្លែងហ្នឹង លោកគ្រូរៀនតាំងភ្លេងមកលោកគ្រូប៉ុណ្្នឹង អត់ទេរៀនចប់បាក់បុកអីចប់បាក់បុកអីបានសាលាគេទៅ អញ្ចឹងលោកគ្រូច្បាស់ហើយណាគ្រូច្បាស់មួយម៉ោង វាមិនច្បាស់ប្រហែលទេដោយសារតែអូខេអញ្ចឹងលោកគ្រូសុំកាត់វីដេអូបន្តិចដោយសារ memory full វាដាច់អញ្ចឹងគ្នាយើងមើលនៅលើក្តារខៀនសញ្ញាស្ងាត់អប៉ាមអប៉ាមអប៉ាមប៉ាម។ អាប៉ាមប៉ាមអាប៉ាមអាប៉ាមប៉ាម1 2រៀនយឺតយឺតណា3 4អាកន្លះលេងកន្លះអាកន្លះលេងកន្លះអាកន្លះលេងកន្លះចឹងណាចឹងទៅហើយនឹងផ្សេងផ្សេងទៀតអញ្ចឹងចាំមើលលោកគ្រូកាត់វីដេអូដើម្បីឲ្យគ្នាយើងបានមើលខ្លះដោយសារតែវាដាច់លោកគ្រូជាប់ថតដាក់កាមេរ៉ាចោលថតទៅដាច់ដោយសារអស់memory ហ្នឹងហើយ full storage ដាច់ទៅOK ឥឡូវបន្តហ្នឹងមួយទៀត last one ចុងក្រោយខ្ញុំកត់ទៅទីលំហាត់អញ្ចឹង3ម៉ោងសប្តាហ៍ទី3 3ម៉ោងនេះគឺយើងដល់សញ្ញាស្ងាត់កន្លះហើយអានបានល្អលេងបានល្អឲ្យស្មើពេលពេលដែលយើងដាក់វាទៅលើវិជារេខាយើងចាំពេលវេលាផងវាគឺល្អបំផុតយើងលេងបានទៀតអញ្ចឹងសុំតសើទាំងអស់គ្នាហើយនឹងអ្នកដែលនៅក្នុងពងមើលតាមវីដេអូនេះក៏ព្យាយាមហើយមានចម្ងល់អី comment សួរមកណាOK។ ជើងកាឡា complete 8 rest 8 note 8 rest 8 note ងាត់កាឡាអាប៉ាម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 ប៉ាមអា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 ប៉ាមប៉ាមចឹងលឿនអាប៉ាមប៉ាមអាប៉ាមអាប៉ាមប៉ាមតែតោះមើលឲ្យទៅ last one មើលគូកាត់វីដេអូទៅដោយសារពេញ memory ដែលវាលោតដាច់តាំងពីកាលហើយយើងចែកគ្នាយូរពេកយូរពេកវាច្រើនចូលពី 10G ឯណោះអស់ memory អា link តោះOK ឥឡូវអាក្រុមទីផុយអាក្រុមតោះតែកុំភ្លេចជើងតាជួយជើងសិក្សាផងព្រោះជើងនៅទីដល់ពេលប៉ះចង់បក solo អាអាតាំងអាតាំងទីងទីងទីងអញ្ចឹងទៅ គេឆាប់ចូលក្រុមសិនណាគេជិះស្គាល់ពេលដាក់ទៅអត់មានតាក់យើងវានៅស្មើថេងហ៎ ចែកចែកគ្នាដាក់អស់ ទៅពីលេខខ្សែ អូហ្នឹងប៉ាមអាប៉ាមអាប៉ាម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 អាប៉ាមអាប៉ាមប៉ាមប៉ាមអញ្ចឹងទៅបកប៉ាអាពួកពីររៀងញឹកអញ្ចឹងទៅខែក្រោយហាត់កន្លះម៉ោងរៀងកន្លះម៉ោង លោកគ្រូសុំសួរបត់បត់ណាបងអត់បាក់លេងគេល បត់ណាក្នុងណប់បាក់លេងគេចុះបត់បាក់លេងមកកណោបត់បាក់លេងមកកណោ ពេលមិនខាប់អីទេបាទលឺបត់ហ្នឹងអាវហ្នឹងគឺបត់ទេលោក អត់ទេបត់ណាក៏ ក៏លេងហ្នឹង ក៏លេងបានដែរមិនទីពិបាកអីពេកទេបត់ដែលពិបាកលេងជាងគេបំផុតគឺបត់ ជា ប្រភេទ classical អាហ្នឹងមហាសែនពិបាកជាងគេលើលោកហើយហាត់ទៅហាត់ទៅចាស់ហាត់ទៅសក់ស classical បើថាជំនាញគ្មានទេគ្មានតែពិបាកអីម៉ែនឹងថាលើយើងចាប់ទេទោះបីដៃ piano នោះរត់មិនក៏ដោយហ្គីតា solo មិនក៏ដោយបើយើងហាត់ពីមូលដ្ឋានគ្រឹះមកហាត់ពីដំបូងមកតែយើងដៃយើងល្អលើម៉ាស៊ីនហើយទៅហើយបត់ពិបាកមិនក៏ទៅដែរមិនรู้ចង់លេងលើបត់ហ្នឹងផងតែបើ classical អត់ទេ classical គឺពិបាកមកមិនធម្មតាគឺពិបាកហ្នឹងដៃជើងគឺបើលេងហ្គីតា classical វិញដែរអូពុកម្រៀមតិចទីអស់អញ្ចឹងដានក្នុងដៃហ្នឹងដូចមកអកភ្លេងឡងញឹកដូចកទៅចឹងដូចកទៅទឹកចឹងអូថា ចូលបើអ្នកលេង rock គ្រូលេង rock បើអ្នកលេង rock ខ្លាំងជាង classical គ្រូ អ្នកលេង rock គឺលេង rhythm អ្នកលេង rock គឺខ្លាំង rhythm rhythm បកប្រែថាម៉េច ចង្វាក់ ចង្វាក់អ្នកលេង rock គឺខ្លាំង rhythm ខ្លាំងចង្វាក់ប៉ំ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  ពូសនី សាពីម៉ោង ពូសនីក៏ធ្លាប់លេង rock គ្រូនៅមួយ band គាត់ចង្វាក់ខាងចង្វាក់ ណាគេ ពូសនីគ្រូ សុនីនណា បាទ សុនីនអូសុនីនដៃហ្គីតាហ៎ គាត់ធ្លាប់លេង rock ដែរ rock ខាង rock អីហ្នឹងហ្នឹងគេខ្លាំង rhythm solo ដូចជាគេច្រើន rock metal អីគេអត់សូវ solo គេច្រើន rhythm ហ្មងប៉ប៉ប៉អញ្ចឹងណាហ្នឹង rock rhythm ហើយនឹង rock អី metal អីមិនសូវមានដៃអកណាទេព្រោះដៃអកមិនដឹងយកមកលេងអីហ្មងគេលេងហ្គីតាហ្គីតាបោះ high school ឯងចឹង អកយក ox string អូនឹងអុកស្ទ្រីងវាមិនសូវត្រូវគេដាក់អុកហ្គេនគឺក៏ដូចជាគេមិនសូវលេងមកអុកហ្គេនព្រោះតែលេងកាតនេះ rock អុកហ្គេនឆ្វាចមក នេះខ្ញុំឃើញក្រុមរងហ្នឹងមាន keyboard តែក្រុម software អត់នៅមាន keyboard ទេ តែគាត់ត្រូវមាន keyboard ទៅ keyboard ត្រូវមាន ពេលគាត់លេង ទោះបីអត់លេងសលេង piano លេង keyboard ក៏គេមានសលេង synth លេងដែរសលេង synth នោះយូរវាទៅអញ្ចឹងណាត្រូវមានតាមទូការតាម feel តាមអារម្មណ៍តាមអារម្មណ៍នៃ band ណាគេអត់មានក៏បានសុខចិត្តមានហ្គីតាសាំវិញមួយអញ្ចឹងតាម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 នេះតាម band នេះ។ តែឥឡូវមើលអានេះចុងក្រោយតអស់ memory ហើយពុំងាកមកថ្ងៃហ្នឹងណាលេងស្គរផ្លែទៅទៅតែចាំទៅផ្ទះហើយទៅហើយទៅ ហើយ តោះ1 2 3 4តែ1អាអាតាក់គ្នានេះដល់ទៀតតោះ1 2 3មើលកាទៀត4ខាង1អាទាញណៃទាញនេះ ទី មើលទៅ4ណាដល់ទៀតដល់ហើយវាយផ្ដាច់មក1 2 3 4ខាង1កន្លះ đó nóនេះអាអានេះលេងទៅលើមកត្រូវមកកទៅវិញដល់ទៀតដល់1 2 3 4ចា1កន្លះកន្លះទៀតអីតែស្ងាត់ណាដល់ទៀត1 2 3 4បាត់មកអត់លឺផ្ទះដល់ទៀត1 2 3 4តដល់ឡងអាសិនឡងអាសិនជើងយើងជើងពីរជើងពីរហៅជើងហៅជើងទី2មិននឹងលេងតោះ1 2 3 4អានេះមានของណាលេមានของលេងណាប៉ាំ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 ដល់ទៀតដល់ទៀតតោះ1 2 3 4កន្លះខុសជើង1ជើង2ហើបលេងនេះជើង2មិនតាន់ដំពេញណាហើបទៅលេងមិនឯស្កាត់តកន្លះណាស្កាត់តកន្លះណាមានស្កាត់មួយណានេះជើង3ជើង3ហើបលេងទៀតដោយសារមានស្កាត់ទេជើង4ពេញហ្មងមកចង្វាក់វា4ពេញពេញបុកតោះទៀតណា1 2 3 4អាចាក់ក្រោយវិញចង់តតែលាស្ងាត់មួយមកវិញបាទឥឡូវនេះលេងត្រូវលេងអានេះតិចវិញតោះមកទៀត1 2 3 4អញអត់ស្អីណា បងស្ងាត់បងស្ងាត់បងស្ងាត់ ឥឡូវលេងតែមកលេងមកបាមកបាលេងមកមើលនេះតោះ3 4 5អានេះតែអីមានអីលេងហ្នឹងដល់ទៀតតោះ3 4អាមិនត្រូវដល់ទៀតណា3 4ណា5 5 5 5មិនត្រូវមិនយល់ឥឡូវនេះលេងដែរនេះអត់ច្រើន អត់បងបង ដល់ចាំលេងពីនេះមកវិញដល់1 2 3 4តែ1កន្លះដល់ទីលេងអត់លេងមួយដល់1 2 3 4 អាហ្នឹងមិនដាច់ចឹងលេងពីលើមកដល់ក្រោមលេងពីលើមកដល់ក្រោមអត់លើមើលមកគ្រួពីលើដល់ក្រោមណាមើលវាហើយមិនចំណាំណាមើលហ្មងមើលទៅក្រោមតោះយឺតយឺតបានហើយណាតោះទាំងអស់គ្នាទាំងអ្នកមើលវីដេអូក៏ដូចគ្នាដែរតោះ1 2 3 4អាទៅស្ងាត់ទាំងអស់នេះដល់ដល់ទៀត1 2 3 4 5 5 5 5 5ធៀមមក2 3 4 5ហឹមអីទួយនេះ ទុកไป ទុំហើយចឹងប្រញាប់ទៅណាតគ្រប់ពេលមកពេលអាកន្លែងតួមួយពេលដែលយើងផ្ទះវាប៉ុកគឺគេរាប់2 3 4នេះគេមិនរាប់1វិញទេព្រោះសារអាប៉ុកហ្នឹងមួយហ្នឹងយល់អត់ចឹងរាប់2 3 4ឥឡូវមើលអាក្រុមនោះទៀតតោះ3 4លេងទៅទេចឹងលេងត្រូវដល់ពេលឲ្យលេងមិនទាំងអស់លេងអត់ត្រូវម្ដងទៀតណាសាទៀតតោះពីលើមកវិញណា 1 2 3 4លើសមកក្រវិញណាគេបាញ់ប៉ក់ប៉ក់ហ្នឹងដល់ទៀតត1 2 3 4 OK 2 3 4 1 2 3 4 1កន្លះ អូ ខុសតែបន្តិចនេះកុំអីត្រូវដាច់ដាច់ស្អាតហ្មងដឹងអត់ដឹងខ្លួនឯងខុសអត់ ខល នេះកន្លែងនេះវគ្គកន្លែងនេះបន្តិចឯងកុំអីត្រូវដាច់មកដាច់ស្អាតហ្មងមិនដាច់ប៉ាត់ហ្មងឥឡូវភាសាទៀតយកដាច់ប៉ាត់វិញតែមានបញ្ចប់តោះ1 2 3 4 2 3 4 5 2 3 4ចា1កន្លះ អាឡៃហ្នឹងដែរតោះនៅឡៃហ្នឹងទុកមួយគាត់ហ្នឹងមិន ខល នៅឡៃហ្នឹងទុកមួយអាឡៃហ្នឹងឯងធ្វើឲ្យតាក់រហូតណាចាំអាហ្នឹងមួយ OK តែគ្នាយើងកត់ទុកទៅហើយនឹងចាំហាត់បន្ថែម។